ក្របើកពេលចង់ដេកលក់បាត់ហើយឯងចាំស្ដាប់ហ្នឹងមែនទូទូចូលរកពូជទេអបាទមិនក៏មិននិយាយហេគេនិយាយឡើយវ៉ៃនិយាយបែរជួយមើលទូទូបើចាគ្រូសាមកគ្រូសាទ្រុងនេះវ៉ៃប៉ណ្ណឹងរត់ដេកបានតែអស់ទាំងលុយទាំងលុយគេមិនជាមិននិយាយគេនិយាយឡើយហើយគ្រឹងមិនសិនណាមិនគូវ៉ៃបានទេណាគឺសិនវ៉ៃបែកនិយាយឡើយហើយប៉ាមានសុំជួនដំណឹងផ្លាច់ផ្លែកដំណឹងសួររកប្តីបាទអឺបងស្រីម្នាក់ឈ្មោះម៉ៃម៉ៃបាទអាយុ80ឆ្នាំគាត់បានបាត់ប្តីចំនួន4នាក់បាទអូប្តីអើយក៏ច្រើនណាស់ស្អីគេចំណឹកចំណាស់អាយុ80ឆ្នាំបាត់ប្តីដល់4នាក់ចេះមើលចេះមើលហេចេះមិនខុសហីមើលយាយដែរឃើញគេយកប្តី4អត់ដែរឃើញអត់អេស្ដាប់តទៀតអត់ដែរឃើញមកគេហៅព័ត៌មានផ្លៃផ្លៃហ្នឹងលើលើលើមកចេះគេថាតបពីធម្មតាបាទហើយបាទគាត់បានជម្រាបថាប្តីគាត់បាត់តាំងពីថ្ងៃ1ខែ4បាត់ម្ដង1 6 6រហូតអស់ពីស្តុកគាត់ណាប្តីក៏មានស្តុកដែរអើយវាមិនដែលមាននេះបាត់ឃ្លាំងបាត់អីគេគេយកប្រើម្ដងម្ដងដំណឹងបាត់ចិញ្ចៀនបាទអឺស្ដាប់បាត់ចិញ្ចៀនរបស់អឺនាងខ្ញុំបានបាត់ចិញ្ចៀនពេជ្រវិវងតម្លៃ4000ដុល្លារបើសិនជាបងប្អូនណាបានរើសបានសូមមកប្រគល់ឲ្យនាងខ្ញុំវិញនាងខ្ញុំនឹងប្រគល់រង្វាន់ជាទីគាប់ចិត្តគឺបារីចំនួន1កញ្ចប់វាមិនដែលទេជៀនជៀនទៅដល់ដល់4000ដុល្លារជៀនពេជ្រហើយចាំបានតបស្នងសងគុណគេឲ្យបរិយមកកញ្ចប់អញមិនទៅយកទេអើយចាំបានរបស់គេមែនហ៎គេចាំបានរបស់គេមែនអាគេរើសបានរើសបានលោកឯងមិនរើសក៏របស់គេនៅនឹងដែរយេណែនៅស្គៀមតិចទៅតមកស្អីនេះដំណឹងរើសបានពូថៅអូពូថៅគេអត់តគេល្ងាចមិញនេះខ្ញុំបានតរំទុំបាសបានរើសបានពូថៅមួយមិនដឹងហោះមកពីណាវើចំក្បាលខ្ញុំគៀបជាប់នឹងក្បាលបដាលឲ្យបែកក្បាលហូរឈាមយ៉ាងដំណំក្នុងពូថៅនោះបានសរសេរអក្សរថាស្វែងរកមិត្តស្អីគេតែអាពូថៅជាប់អកស្វែងរកមិត្តអញ្ចឹងខ្ញុំបាទដែលជាជនរងគ្រោះជាសម័យខ្លួនសូមស្វែងរកម្ចាស់ពូថៅដែលស្វែងរកមិត្តបាទមករកខ្ញុំនៅប៉ុស្តិ៍ប៉ូលីសបាទអូយទូទៅនេះដំណឹងសន្តិសុខសង្គមដំណឹងខ្ញុំចូលចិត្តបរិមម្នាក់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យដោយសារតែការហូបមិនចេះតមបាទស្ត្រីដែលជាភរិយាបានប្រាប់អ្នកពលយកព័ត៌មានយើងថាបរិសុទ្ធប្រៃរបស់គាត់នោះគឺវិកលចរិតពេលដែលគាត់លែលើម្ដងម្ដងគាត់តែងតែហូបរបស់របរអត់ចេះតមទេដល់ពេលយើងពេទ្យគាត់បានវះពេទ្យបានប្រាប់យើងខ្ញុំថាគាត់វះបានឆែកឃើញក្នុងពោះរបស់បរិសុទ្ធនោះមានដូចជាទូតកោម៉ាស៊ីនបោកខោអាវម៉ូតូបាទសុទ្ធតែមួយគ្រឿងនឹងច្រណែនបាយអគិសនីបាទសូមអរគុណអូចេះតែផ្សាយហ្មងឯងអើចុះទៅមកគេធ្វើជាក្រក់អញ្ចឹងមានមិនដែរហើយតែគាត់មានផ្លែកផ្លែកស៊ីតាំងពីទួនេះហ៎អើគឺស៊ីបានស្អីគេមើលកដោស៊ីបានមនុស្សស៊ីម៉ាន់អឺហេមិនចេះវៃបាទសូមជូនព័ត៌មានរន្ធត់មួយបាទតើតើនៅគ្រោះធម្មជាតិស្ដាប់ព័ត៌មានសូមយល់ដល់ពុកម៉ែបងប្អូនមេត្តាប្រុងប្រយ័ត្នបាទថ្ងៃទី13 14 15មកក្នុងឱកាសចូលឆ្នាំតែម្ដងបាទសូមជម្រាបថាប្រទេសកម្ពុជាយើងនឹងមានអាកាសធាតុប្រែប្រួលយ៉ាងខ្លាំងតែម្ដងគឺថាតំបន់ខ្លះមានកម្ដៅរហូតដល់100អង្សាបាទក្តៅមែនទែនហើយតំបន់ខ្លះគឺថាត្រជាក់រហូតដល់ក្រោម0អង្សាហើយសូមជម្រាបថាតំបន់ដែលត្រជាក់ក្រោម0អង្សានោះបាទគឺទូតកោបាទបាទហើយចំណែកដែលកម្ដៅលើ100អង្សាកន្លែងអាំងសាច់បាទសូមអរគុណបាទចប់នៅនៅអូនៅឯងនៅស្ដាប់ទៀតអើចុះនិយាយខុសចុះអើហើយគិតមកត្រជាក់ទូតកោអាណាក៏ជឿហែងហើយសួរសួរត្រូវអត់ត្រូវអត់វាអត់ត្រូវអើទូតកោក្រុមសរអង្សាជួយពីដាក់អីបងចូលទូតកោមើល
បើវិញដូចចម្លាក់ថ្មឥឡូវអុយស្រីវ៉ាលីសអញ្ចឹងវិញឯកញ៉េងខ្លួនហ្នឹងនេះវិកលចរិតនេះអឺកម្មវិធី promotion ពិសេស promotion ពិសេសស្ដាប់ប្រម៉ូសិនក្នុងឱកាសចូលឆ្នាំខាងមុខនេះសម្រាប់បងបងស្រីស្រីដែលបងនិយមភាសាលីហាលបាទសូមជម្រាបថាភាសាលីហាលហើយសូមកុំភ្លេចប្រដិទ្ធនៅក្នុងសម្បកលីព្រោះអាចត្រូវរង្វាន់ចាប់ពី7000ដល់1លានរៀលបាទអូអីអូយអូយឡៃឯងទិញមកចង្អេរឲ្យថាមានរង្វាន់ហើយបើសិនជាបងបងបើភាសាលីហាលហើយប្រដិទ្ធនៅក្នុងសម្បកលីឲ្យមានត្រូវរង្វាន់នេះទេបាទសូមកុំភ្លេចទៅសេឈ្មោះអតញ្ញាណប័ណ្ណលេខទូរស័ព្ទកັບជាប់ជាមួយនឹងសម្បកលីរួចយកទៅបោះចោលក្នុងធុងសម្រាប់រងចាំថ្ងៃចាប់រង្វាន់បាទហើយបោះចោលធុងសម្រាប់ចាប់រង្វាន់កន្លែងចាប់រង្វាន់បាទសូមជម្រាបថាអូកន្លែងលូទឹកស្អុយអូចចាប់ឡើងហ្នឹងបាទអស់ពីពលមានផ្លែផ្លែចូលដល់ពលមានមែនតែនពលមានពិតបាទសូមជម្រាបដល់បងប្អូនបាទពេលធ្វើដំណើរទៅកាន់គេឋានក្នុងការបន់ជួឆ្នាំនេះសូមបើកបោះដោយប្រុងប្រយ័ត្នគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយមូលហេតុដែលនាំឲ្យយើងគ្រោះថ្នាក់ចរាចរណ៍នេះគឺមាន2ចំណុចទី1គឺថាយើងបើកល្បឿនលឿនហួសកំណត់ទី2គឺយើងប្រាស់គ្រឿងស្មារតីបើកបោះបាទសូមអរគុណសូមជម្រាបលាបាត់ឈិតបាត់ឈិតហាអាចបានលើកទូទៅឯងទៅទុកនេះទូទៅចេះតាអើយទិញទូទៅចាំមកតោះមានណាគេយកទូយើងណា